មនសិការកូនខ្មែរនិពន្ធដោយព្រះមហាឧត្តរបញ្ញោជាជាតិប្រធានអង្គការអភិវឌ្ឍសង្គមបែបពុទ្ធសាសនារាជធានីភ្នំពេញវត្តមហាមន្ត្រីកុដិលេខ22កើតជាកូនខ្មែរពូជពងអង្គត្រូវតាបន្តសាងជាតិសាងសនារាជាឲ្យគង់ទឹកដីខេមរាមរតកដូនតាថ្លៃថ្លាសង្គមផ្ដុំទុនទានមនុស្សនោះចូលរួមមកតាព្រោះបណ្ដោះនងត្រៃថាសបរងត្រៃប្រប្រជាជាតិខ្មែរក្រុងចំណើយកាត្រាជួយថែរាំងសាកើតមកជាខ្មែរពូជសាសន៍តាខេមរាគុំឆ្លួងបែកបាក់វិបត្តិរត់ថាដោះស្រាយអើយបញ្ញារួមរងអង្គជីបើយើទលាំងអន្តរាយក្មាយចិត្តណាយឬឆ្ងាយរួមរួមតាមគីកតាអភិវឌ្ឍទូទាំងរនថាជាតិនឹងអើយសាសនាថ្លៃថ្លា